លោកកញ្ញាស្រីចន្ទថនបញ្ជាក់មូលហេតុដែលជ្រើសយកកាន់មេងហុងជាកីឡាករប្រកួតនៅក្នុងការប្រកួត K1 នៅជប៉ុនកាលពីប៉ុន្មានថ្ងៃមុនបងប្អូនទាំងអស់គ្នាចាឃើញថាកាលពីថ្ងៃអាទិត្យទី7ចាពេលវេលាមួយដែរចាបងប្អូនប្រជាប្រដ្ឋខ្មែរទន្ទឹងមើលខ្លាំងមែនទែនចាជាមួយនឹងការប្រកួតចារវាងកីឡាករខ្មែរកាន់មេងហុងចាជាមួយនឹងកីឡាកររបស់ជប៉ុនចាអាគីហ៊ីរូចាស់ដោយសារតែការប្រកួតមួយនេះគឺជាការរៀបចំចាស់ដោយសារតែការប្រកួតមួយនេះគឺជាការប្រកួតចាត់ដណ្ដើមខ្សែក្រវ៉ាត់លក្ខណៈអន្តរជាតិអីចឹងបងប្អូនចាស់បន្ទាប់មកចាស់ក៏ត្រូវចូលរួមសោកស្ដាយទៅកាន់កីឡាករកាន់មេងហុងចាស់ដែលគាត់បានចាញ់ក្នុងដៃកីឡាករអាគីហ៊ីរូចាស់ដែលជាកីឡាករជប៉ុនដែលមុននឹងប៉ះជាមួយកាន់មេងហុងក៏យើងដឹងដែរពីសមត្ថភាពកីឡាករមួយនេះចាអញ្ចឹងមានបងប្អូនមួយចំនួនចាដែលពួកគាត់មានចាជាចម្ងល់ចោតសួរទៅកាន់ចាលោកអគ្គញាស្រីចន្ទថនថាហេតុអ្វីមូលហេតុអីបានជាមិនយកកីឡាករផ្សេងយកកីឡាករកាន់មេងហុងទៅវិញកាលពីម្សិលមិញនេះលោកអគ្គញាស្រីចន្ទថនបានបង្ហោះសារចាវែងគួរសមចាដោយប្រាប់ពីមូលហេតុច្បាស់ច្បាស់ចាទៅកាន់បងប្អូនដែលពួកគាត់មានចម្ងល់តាក់ទងជាមួយនឹងរឿងនេះអញ្ចឹងនាងខ្ញុំគឺសូមចាលើកយកសំណេរទាំងស្រុងរបស់លោកអគ្គញាស្រីចន្ទថនមកចាស់ចែកជូនបងប្អូនទាំងអស់គ្នាតែម្ដងសូមឆ្លើយសំណួររបស់បងប្អូនដែលខមមិនហេតុអ្វីមិនយកកីឡាករផ្សេងប្រកួតនៅប្រទេសកម្ពុជាតើមានគីឡូ55ទេបញ្ជាក់ដែលខាងជប៉ុនបានកំណត់ក្នុងការប្រកួត K1 គឺគីឡូ55សម្រាប់ខ្ញុំគិតថាមានតែកាន់មេងហុងទេដែលគីឡូ55នឹងមានស្នាដៃនៅក្នុងការប្រកួតកម្មវិធី SEA Game កន្លងមកទី1រឿនដេវីត60គីឡូ2ពេជ្រសម្បត្តិ60គីឡូ3សុកធី60គីឡូ4ខឹមបូរ៉ា60គីឡូ5ឈុតស្រីវណ្ណថន60គីឡូ6ធុនវណ្ណិត57គីឡូ7វណ្ណវឿន57គីឡូ8បឺតសង្ឃឹម57គីឡូ9ពេជ្របុណ្យសិទ្ធ57គីឡូចាបងប្អូនទាំងអស់គ្នាឃើញថាប្រហែលអ្នកដែលនាងខ្ញុំរៀបរាប់ឈ្មោះសត្វតែជាកីឡាករចាស់ដែលពួកគាត់មានគីឡូខ្ពស់ពោះចាស់ពី57គីឡូដល់60គីឡូអញ្ចឹងលោកអគ្គញាស្រីចន្ទថនបច្ចៈអីចាស់កាន់មេងហុងគឺជាជម្រើសដ៏ល្អក្នុងគីឡូ55នេះចាស់បើទោះបីជាគាត់ចាស់បានបរាជ័យក្នុងការប្រកួតមួយនេះប៉ុន្តែគឺគាត់ចាស់បានធ្វើល្អហើយអស់ពីសមត្ថភាពហើយចាស់មកពីចាស់កីឡាករជប៉ុនហ្នឹងក៏គាត់មិនណយដែរគឺគាត់ខ្លាំងមែនទែនប៉ុន្តែយ៉ាងណាចាស់អាចនិយាយថានេះគឺចាស់យើងទុកជាបទពិសោធន៍ចាស់ពីព្រោះថាកម្មវិធីចាស់មានឈ្នះមានចាញ់គ្មានអ្នកណាហ្នឹងអង្គុយតែឈ្នះរហូតនោះទេបងប្អូនហើយលោកអង្ញាចាស់ក៏បានផ្ញើសារចាស់ទៅកាន់មេងហុងចាស់ការប្រកួតមួយនេះចាស់អ្វីដែលមេងហុងទទួលបានមកវិញហ្នឹងគឺបទពិសោធន៍សង្ឃឹមថាមេងហុងនឹងខិតខំបុកវឹកហាត់ពីចំណុចខ្សោយរបស់យើងដែលនឹងដឹងពីចំណុចខ្លាំងរបស់ដៃគូលោកអង្ញាស្រីចន្ទថននឹងស្នើរៀបចំកីឡាករជប៉ុនរូបនេះមកប្រកួតម្ដងទៀតចាស់ឃើញថាអើយលោកអង្ញាស្រីចន្ទថនចាស់ពិតជាចាស់មេដល់ល្អចាប៉ិតជាអ្នកដែលយកចិត្តទុកដាក់ជាមួយនឹងគុណខ្មែរយកចិត្តទុកដាក់ជាមួយនឹងកីឡាករកម្ពុជាចាលើកស្ទួយគុណខ្មែរនឹងមុខមាត់ជាតិខ្លាំងមែនទែនចាលោកអង្ញាតែងតែជួយជ្រោមជ្រែងលើកទឹកចិត្តដល់កីឡាករទាំងអស់គ្នាក្នុងនាមនាងខ្ញុំចាជាអ្នកដែលស្នេហាវិស័យមួយនេះចាបាត់អាចជួយអីបានក្រៅពីចាផ្ញើសារគ្រប់គ្រងចានឹងលើកទឹកចិត្តចាទៅកាន់កីឡាករទាំងអស់ចាជាពិសេសអ្នកដែលជួយជ្រោមជ្រែងឧបត្ថម្ភពីក្រោយចានៅកីឡាករទាំងអស់នេះចាគឺមានអ្នកគ្រប់គ្រងចានៅមួយចាស់ពួកគាត់រហូតគ្រប់ពេលគ្រប់វេលាផងដែរអរគុណបងប្អូនសម្រាប់អត្ថបទមួយនេះចានាងខ្ញុំសូមបញ្ចប់ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសបើសិនជានាងខ្ញុំនិយាយទៅខុសឆ្គងលឺលួសចាត្រង់ចំណុចណាមួយដែលមិនសមរម្យបងប្អូនទាំងអស់គ្នាពេញចិត្តចាសូមជួយ Subscribe ចានៅលើ Channel នេះមួយចានឹងជួយចុច Like ចានៅលើវីដេអូចាដើម្បីជាកម្លាំងចិត្តឲ្យនាងខ្ញុំចាបង្កើតវីដេអូថ្មីៗបន្តទៀតបានផងដែរចាអរគុណជម្រាបលា